គឺទី1បើសិនជាយើងមិនចេះភាសាបាលីទេគឺយើងមិនអាចទៅរក្សាព្រះពុទ្ធសាសនាព្រះពុទ្ធវចនៈនឹងបានទេទៀតប្រៀបបានដូចជាអ្នកកងវាលកោដែលមិនស្គាល់កោដូច្នោះដែរអញ្ចឹងសារៈប្រយោជន៍នៃការសិក្សាភាសាបាលីនេះគឺដើម្បីឲ្យយើងនឹងបានរក្សានៅព្រះពុទ្ធសាសនារបស់ព្រះអង្គព្រោះអីព្រះអង្គបានសម្ដែងនៅព្រះធម៌ខ្លឹមសារនីមួយៗនឹងសុទ្ធតែប្រកបដោយអត្ថគឺជាភាសាបាលីនឹងឯងនេះគឺជាទី1ហើយទី2គឺដើម្បីនឹងធ្វើការវិនិច្ឆ័យនៅព្រះពុទ្ធវចនៈបើសិនជាសមណៈឬក៏អ្នកកាន់នៅព្រះពុទ្ធសាសនាមិនបានសិក្សារៀនសូត្រឬក៏មិនចេះភាសាបាលីទេគឺពិបាកវិនិច្ឆ័យនៅព្រះពុទ្ធវចនៈនៅពុទ្ធដីកាអត្ថកថាឬក៏សេចក្តីអត្ថនីមួយៗនឹងមិនបានទេក៏ប៉ុន្តែបើយើងបានសិក្សារៀនសូត្រចេះច្បាស់នៅភាសាបាលីគឺយើងអាចវិនិច្ឆ័យនៅអត្ថនៅសេចក្តីនៅពុទ្ធដីកានៅអត្ថកថានឹងគឺបានច្បាស់លាស់នឹងគឺទី2ហើយទី3គឺជាឧបាយងាយស្រួលដល់ការយល់ដឹងនៅព្រះពុទ្ធវចនៈនៅពេលណាដែលយើងបានចេះភាសាបាលីយើងបានសិក្សារៀនសូត្រនៅភាសាបាលីមានគ្រឹះមាំទាំដោយការទន្ទេញដោយការស្រាវជ្រាវហើយគឺយើងមានការយល់ដឹងរៀននឹងគឺឆាប់បានយល់ចេះដឹងនៅព្រះពុទ្ធវចនៈនឹងលឿនជាងលោកម្ចាស់ឬក៏ញាតិញោមជាពុទ្ធបរិស័ទដែលមិនទាន់បានចេះចាំមាំទាំស្ទាត់នៅក្នុងភាសាបាលីនឹងផងដែរហើយទី4គឺដើម្បីជាឧបាយងាយស្រួលដល់ការសិក្សារៀនសូត្រនៅព្រះពុទ្ធវចនៈគឺយើងអាចត្រូវត្រង់នៅព្រះពុទ្ធវចនៈយើងអាចអានយើងអាចតែងនៅព្រះពុទ្ធដីកាហើយហ្នឹងក៏បានត្រឹមត្រូវប្រកបជាក់លាក់ផងដែរនេះគឺជាសារៈប្រយោជន៍សិក្សានៅភាសាបាលីជាបឋមខ្ញុំប្រកាសសូមនមស្ការក្រាបថ្វាយបង្គំចំពោះគុណបរតនត្រៃជារតនៈដល់ដងឧត្តមប្រសើរខ្ពង់ខ្ពស់និងសូមនមស្ការចំពោះព្រះមន្ត្រីសង្ឃបងគ្រូចតិកាប្រធារានុធិរៈគ្រប់ព្រះអង្គនិងសូមនមស្ការចំពោះព្រះធម្មលង្ការមនីច័ន្ទសុជនជាបច្ចតិកានិវត្តប្រសាទស្រះកដាខ្ចាស់ទាំងដោយក្នុងថ្ងៃនេះថ្ងៃ2រោចខែពិសាពុទ្ធសករាជ2568អញ្ចឹងក្នុងថ្ងៃនេះមានខ្ញុំប្រកាសណាពីព្រះអង្គណាហើយគុណចាស់ខាងនេះពនាមណាយេតចាំងជាគ្រូប្រទេសាចារ្យផ្នែកខាងភាសាបាលីអញ្ចឹងក្នុងប្រធានបទក្នុងថ្ងៃនេះដែលត្រូវលើកឡើងនៅក្នុងពេលនេះនាវត្តប្រាសាទស្រះកដាខ្ចាស់ខ្ញុំបោះស្បៅស្រុកពនិតព្រះខេមទីមានជ័យគឺលើកឡើងពីប្រធានបទភាសាបាលីព្រោះនៅក្នុងទីនេះគឺមានប្រសងច្រើនដែលសិក្សាភាសាបាលីចំនួនដល់ទៅ200អង្គជាងផ្នែកខាងភាសាបាលីមានដល់ទៅ3កម្រិតមានខាងថ្នាក់បឋមឆ្នាំទី1ឆ្នាំទី2ហើយផ្នែកខាងអនុអញ្ចឹងទេខ្ញុំកណាថ្ងៃនេះគឺចង់សាកសួរពីភាសាបាលីដែលក្នុងពុទ្ធសាសនាដែលអង្គសាមណសិស្សនៅក្នុងពុទ្ធសាសនាទាំងអស់គឺបានសិក្សាភាសាបាលីនេះតើ
នឹងបានវេកញែកពីភាសាបាលីមានសារៈខណ្ឌអីយ៉ាងណាមានប្រយោជន៍អីយ៉ាងណានឹងបានសួរគុណចាស់ហ្នឹងហើយជាលោកគ្រូទេសាចារ្យផ្នែកខាងភាសាបាលីតែមុននឹងសួរសំណួរខ្ញុំកណាចង់ឲ្យគុណចាស់ទៅណាចូលរួមនៅក្នុងថ្ងៃនេះមានមតិយ៉ាងណាមានអារម្មណ៍យ៉ាងណាក្នុងការយកនៅប្រធានបទភាសាបាលីនេះមកជាសំណួរសួរដល់គុណចាស់ទៀតណាក្នុងថ្ងៃនេះទៀតកណាសូមអរគុណអង្គគ្រូជាបឋមខ្ញុំកណាសូមក្រាបថ្វាយបង្គំនមស្ការចំពោះគុណព្រះរតនត្រ័យនមស្ការចំពោះព្រះអង្គគ្រូប្រជាអធិការព្រះធម្មាលង្ក្រមណីចន្ទសជុននមស្ការព្រះអង្គគ្រូសុទ្ធស្ដាំព្រះអង្គគ្រូសុទ្ធឆ្វេងនិងនថេរានថេរៈនវៈភិក្ខុសាមណេរគ្រប់ៗព្រះអង្គអិសោមចម្រើនពរញោមញាតជាពុទ្ធបរិស័ទប្រស្រីគ្រប់រូបនៅក្នុងវរឱកាសនេះខ្ញុំគណៈធម្មភាពគឺមានចំណាប់អារម្មណ៍ថារំភើបនៅពេលដែលព្រះអង្គគ្រូបានមានការចាត់សួរតាក់ទងទៅនឹងប្រធានបទភាសាបាលីដោយមិនបានថានឹងក្រងរៀបចំតុកអីទេក៏មានចំណាប់អារម្មណ៍ថាសប្បាយមានបៃតិសមណោះរិទ្ធរាយដែលព្រះអង្គគ្រូបានចាត់មានកម្មវិធីការសាកសួរចង់យល់ដឹងណាមួយបានចែករំលែកដល់កណាជាប្រពន្ធម្ចាស់និងញោមញាតជាពុទ្ធបរិស័ទជាអ្នកកាន់នៅព្រះពុទ្ធសាសនាហើយបានជ្រាបហើយបានយល់ដឹងនៅសារៈប្រយោជន៍នៅសារៈសំខាន់នៃភាសាបាលីផងដែរគណៈទេសាធុទេហើយដោយខ្ញុំគណៈលើកយកប្រធានបទតកតងនឹងភាសាបាលីដោយនៅក្នុងពុទ្ធសាសនាយើងដែលគណៈគុណចាស់បានចូលលពោះក្នុងពុទ្ធសាសនាមិនថាប្រសងក្នុងប្រទេសកម្ពុជាទេប្រសងនៅក្រៅប្រទេសភូមាប្រទេសថៃស្រីលង្កាអីផ្សេងនេះគឺសុទ្ធសឹងតែផ្ដោតលើភាសាបាលីវេយ្យាករណ៍ហ្នឹងអញ្ចឹងចង់សួរគុណចាស់តែម្ដងទេណាហ្នឹងហើយកុំឲ្យពេលវេលានឹងវែងឆ្ងាយអញ្ចឹងក៏សួរគុណចាស់តកតងថាភាសាបាលីនេះមានដើមកំណើតពីណាហើយបានចូលមកក្នុងប្រទេសកម្ពុជាយើងក៏ដូចជាប្រទេសដតៃហ្នឹងទេណាហ្នឹងអញ្ចឹងបានតើដើមកំណើតហ្នឹងមកពីណាទៀតគណៈសូមឆ្លើយនៅសំណួររបស់ព្រះអង្គគ្រូដែលបានចោទសួរមកថាភាសាបាលីហ្នឹងមានដើមកំណើតមកពីណាជាទូទៅភាសាបាលីដែលសាមណសិស្សឬក៏ប្រទេសដែលកាន់នៅព្រះពុទ្ធសាសនាបានសិក្សារៀនសូត្រនេះគឺជាភាសាមួយដែលមានដើមកំណើតមកពីភាសាមគធៈដែលស្ថិតនៅក្នុងប្រទេសឥណ្ឌាសពថ្ងៃនេះកណាបងគ្រូកណាទេណាញាតិញោមបានស្ដាប់ហើយថាដើមកំណើតនឹងមកពីប្រទេសឥណ្ឌាដែលជាភាសាមគធៈអញ្ចឹងខ្ញុំមិនណាឆ្ងល់ទេតែឆ្ងល់អញ្ចឹងភាសាបាលីនេះហើយការសិក្សានឹងមានផលប្រប៉ាក់ទេណាចំពោះការសិក្សាបាលីផលប្រប៉ាក់មិនខ្លះហើយពីសំណួរចឹងណាហ្នឹងហើយការសិក្សាភាសាបាលីមានផលប្រប៉ាក់យ៉ាងម៉េចហើយមានសារៈសំខាន់អីខ្លះដល់ពុទ្ធសាសនិកដល់កណ្ដាគុណចាស់ដែលត្រូវសិក្សារៀនហើយទាំងញាតិញោមពុទ្ធបរិស័ទនៃគ្រប់អង្គទូចបរិស័ទរបស់ព្រះអង្គទាំង4ពួកចុះក៏ត្រូវសិក្សាភាសាបាលីអញ្ចឹងចង់សួរថាមានផលប្រប៉ាក់ទេក្នុងការសិក្សាភាសាបាលីហើយមានសារៈសំខាន់អ្វីខ្លះកណាទិនសូមរតនាមួយកណាសូមឆ្លើយនៅសំណួររបស់ព្រះអង្គគ្រូដែលបានសួរអំពីផលវិបាកនៃការសិក្សាភាសាបាលី
និងសារៈប្រយោជន៍នៃការសិក្សាភាសាបាលីខ្ញុំកណាសូមឆ្លើយនៅផលវិបាកនៃការសិក្សាភាសាបាលីមុនជាទូទៅភាសាបាលីគឺជាភាសាមួយដែលមានសមណសិស្សឬក៏ប្រករណាជាព្រះគុណម្ចាស់ញោមញាតជាពុទ្ធបរិស័ទតោងដើម្បីនឹងការសិក្សាឲ្យបានចេះដឹងទៅបានហ្នឹងត្រូវមានការតន្ទិញការតន្ទិញនេះហើយគឺជាដើមចមគឺជាហេតុនៃសេចក្តីវិបាកហើយភាសាបាលីនេះគឺជាភាសាមួយដែលមានលក្ខណៈច្បាស់លាស់ទៀងទាត់បើយើងមិនបានតន្ទិញមិនបានសិក្សាឲ្យស៊ីជម្រៅមិនបានជាពិសេសគឺការតន្ទិញដូចថ្នាក់បាលីឆ្នាំទី1ឆ្នាំទី2ក្តីអីហ្នឹងគឺត្រូវការតន្ទិញវយាកររបស់អ្នកប្រាជ្ញមានគ្រូសេកនាងឬក៏ត្រូវការចេះចាំនៅក្នុងកញ្ចយនោបដ្ឋម្មកៈដែលជាការរៀបរៀងរបស់សម្តេចសង្ឃរាជជួនណាតមកហ្នឹងគឺសមណសិស្សតោងត្រូវការតន្ទិញផងសិក្សាច្រើនជ្រាវផងនេះគឺជាផលវិបាកដែលនាំឲ្យសមណសិស្សមានការបោះបង់អំពីការសិក្សារៀនសូត្រនៅភាសាបាលីនឹងខ្លះដែរគណៈហ្នឹងគឺជាផលវិបាកមានប្រមាណប៉ុណ្ណេះដែរចំណែកឯគុណប្រយោជន៍ឬក៏សារៈប្រយោជន៍ខ្លឹមសារនៃការសិក្សាភាសាបាលីរបស់ភិក្ខុសាមណេរបាសកបាសិកាហ្នឹងគឺទី1សារៈប្រយោជន៍ដ៏សំខាន់គឺដើម្បីការរក្សានៅព្រះពុទ្ធសាសនាឯទី2គឺដើម្បីវិនិច្ឆ័យនៅព្រះពុទ្ធវចនៈឯទី3គឺដើម្បីជាឧបាយងាយស្រួលដល់ការយល់ដឹងនៅព្រះពុទ្ធសាសនាឯទី4គឺជាឧបាយងាយស្រួលដែរគឺដើម្បីឲ្យយើងនឹងបានសិក្សារៀនសូត្រនៅព្រះពុទ្ធសាសនាគឺទី1បើសិនជាយើងមិនចេះភាសាបាលីទេគឺយើងមិនអាចទៅរក្សាព្រះពុទ្ធសាសនាព្រះពុទ្ធវចនៈនឹងបានទេទៀតប្រៀបបានដូចជាអ្នកកងវាលគោដែលមិនស្គាល់គោដូច្នោះដែរអញ្ចឹងសារៈប្រយោជន៍នៃការសិក្សាភាសាបាលីនេះគឺដើម្បីឲ្យយើងនឹងបានរក្សានៅព្រះពុទ្ធសាសនារបស់ព្រះអង្គព្រោះអីព្រះអង្គបានសម្ដែងនៅព្រះធម៌ខ្លឹមសារនីមួយៗហ្នឹងសុទ្ធតែប្រកបដោយអត្ថគឺជាភាសាបាលីហ្នឹងឯងនេះគឺជាទី1ឯទី2គឺដើម្បីនឹងធ្វើការវិនិច្ឆ័យនៅព្រះពុទ្ធវចនៈបើសិនជាសមណៈឬក៏អ្នកកាន់នៅព្រះពុទ្ធសាសនាមិនបានសិក្សារៀនសូត្រឬក៏មិនចេះភាសាបាលីទេគឺពិបាកវិនិច្ឆ័យនៅព្រះពុទ្ធវចនៈនៅពុទ្ធដីកាអត្ថកថាឬក៏សក្តីអត្ថនីមួយៗហ្នឹងมันបានទេក៏ប៉ុន្តែបើយើងបានសិក្សារៀនសូត្រចេះច្បាស់នៅភាសាបាលីគឺយើងអាចវិនិច្ឆ័យនៅអត្ថនៅសក្តីនៅពុទ្ធដីកានៅអត្ថកថាហ្នឹងគឺបានច្បាស់លាស់ហ្នឹងគឺទី2ឯទី3គឺជាឧបាយងាយស្រួលដល់ការយល់ដឹងនៅព្រះពុទ្ធវចនៈនៅពេលណាដែលយើងបានចេះភាសាបាលីយើងបានសិក្សារៀនសូត្រនៅភាសាបាលីមានគ្រឹះមាំទាំដោយការតន្ទិញដោយការស្រាវជ្រាវហើយគឺយើងមានការយល់ដឹងរៀនហ្នឹងគឺឆាប់បានយល់ចេះដឹងនៅព្រះពុទ្ធវចនៈហ្នឹងលឿនជាងលោកម្ចាស់ឬក៏ញាតិញោមជាពុទ្ធបរិស័ទដែលមិនទាន់បានចេះចាំមាំទាំស្ទាត់នៅក្នុងភាសាបាលីហ្នឹងផងដែរឯទី4គឺដើម្បីជាឧបាយងាយស្រួលដល់ការសិក្សារៀនសូត្រនៅព្រះពុទ្ធវចនៈគឺយើង
អាចត្រូវត្រង់នៅព្រះពុទ្ធវចនៈយើងអាចអានយើងអាចតែងនៅព្រះពុទ្ធដីកាហើយហ្នឹងក៏បានត្រឹមត្រូវប្រកបជាក់លាក់ផងដែរនេះគឺជាសារៈប្រយោជន៍សិក្សានៅភាសាបាលីមួយចំនួនខ្ញុំក៏ណែសុំឆ្លើយប្រកែនព្រះអង្គគ្រូតែប្រមាណប៉ុណ្ណេះកណាទិនសាធុអរគុណច្រើនទាំងហើយកណាគុណចាស់យត់ញោមពុទ្ធបរិស័ទបានស្ដាប់ពីផលប្រប៉ាក្នុងការសិក្សាភាសាបាលីណែដោយព្រះអង្គគ្រូបានលើកឡើងតាក់ទងគឺសំខាន់ការទន្ទិញហ្នឹងហើយការទន្ទិញហើយភាសាបាលីវាយកនេះមួយក្បាលហ្នឹងកម្រាស់ក្រាស់ណាស់ញាតិញោមមិនមែនត្រឹម4 10តពួយទេអាហ្នឹងចូលទោះជាខ្ទង់រយតពួយទេណាណាខ្ទង់រយតពួយឲ្យលោកត្រូវទន្ទិញចាំទាំងអស់ហ្នឹងហើយពួកទៀមទាឲ្យចាំហ្នឹងហើយសំខាន់គឺការទន្ទិញហ្នឹងក្នុងភាសាបាលីអញ្ចឹងបានប្រសងគ្រប់អង្គហ្នឹងលោកប៊ូហើយលោកត្រូវមានការសិក្សាភាសាបាលីនេះជាមូលដ្ឋានព្រោះភាសាបាលីដូចណាព្រះគ្រូលើកថាត្រូវវេញេកយល់ដឹងអំពីអត្តពុទ្ធដីកានីមួយនីមួយមិនថាអត្តនៅក្នុងបត្រ័យបិដកអីទេគឺព្រះអង្គទ្រង់សំដែងប្រកបទៅដោយអត្តន័យជ្រៅអញ្ចឹងកាលណាបើអង្គធម្មកថាក្តីយត់ញោមពុទ្ធបរិស័ទគ្រប់គ្នាគ្រប់គ្រូក្តីគឺថាតាអត់ចេះក្នុងភាសាបាលីទេគឺពិបាកក្នុងការសង្កត់ក្នុងការពិចារណានៅពុទ្ធដីកាមួយមួយអញ្ចឹងបានត្រូវទៀមទីឲ្យមានការសិក្សាភាសាបាលី